លោកសុងជូគីបែទម្លាយថាលោកបានជួចចិត្តរឿងភាពមួយដែលសម្ដែងរួមជាមួយនឹងអតីតភរិយាគឺអ្នកនាងសុងហេឃ្យូកាលពីថ្មីៗនេះផ្ទុះការចាប់អារម្មណ៍ទៅលើតារាសម្ដែងប្រុសលោកសុងជូគីពាក់ព័ន្ធទៅនឹងកិច្ចសម្ភាររបស់លោកនៅអំឡុងពេលសម្ភារតារាប្រុសរូនីបានពិភាក្សាអំពីគម្រោងថ្មីៗរបស់ខ្លួននិងខ្សែភ្ជាប់ថ្មីដែលមានចំណងជើងថា My name is Flo អ្វីដែលធ្វើនៅលេងបណ្ដាញសង្គមចាប់អារម្មណ៍ទៅលើការសម្ភាសន៍មីនីគឺត្រង់ចំណុចដែលលោកសុងជុងគីនិយាយថាក្រៅពីរឿងភាររបស់ KBSA ដែលសម្ដែងជាមួយនឹងអតីតភរិយាគឺអ្នកនាងសុងហេឃ្យូនោះគឺព្រះអាទិត្យដែលគ្មានរឿងភាពណាមួយដែលលោកជួយចិត្តនឹងដាក់កាយខ្លាំងនោះទេភាពច្រើននៃរឿងទាំងនោះគឺជាខ្សែភាពយន្តពិសេសជាងគេគឺមួយរឿងចប់តែម្ដងក្រៅពីនោះតួឯកប្រុសនេះបានបន្តទៀតថាលោកនឹងខំព្យាយាមបង្ហាញអ្វីដែលថ្មីថ្មីមិនផ្ដោតទៅលើការសម្ដែងតួអង្គដូចគ្នាដដែលនោះទេហើយលោកថែមទាំងបាននិយាយថាប្រៀបធៀបទៀតថាលោកមិនចង់ឲ្យភ្ញៀវកំងតែមកមហូបដដែលឬនៅក្នុងមីនុយរបស់លោកទេលោកនឹងបញ្ចេញមីនុយថ្មីថ្មីរសជាតិថ្មីថ្មីចំណិចផ្ដល់ទៅកាន់ទស្សនិកជននៅក្នុងប្រទេសកូរ៉េក៏ដូចជាបណ្ដាហ្វេនហ្វេននៅក្រៅប្រទេសចំណិចផងដែរបាទអញ្ចឹងអ្វីដែលលោកសុងជូគីបានបកស្រាយនៅលើបណ្ដាញសង្គមបាទតែទ្វីក៏ដូចជា Instagram របស់លោកដែលបញ្ជាក់ថាគឺលោកជក់ចិត្តនៅរឿងភាពមួយដែលសម្ដែងជាមួយនឹងតួអង្គស្រីគឺអ្នកនាងសុងហេឃ្យូដែលជាអតីតភរិយារបស់លោកផងនោះបាទរឿងនោះគឺលោកពិតជាមានអារម្មណ៍ថាដាក់ចិត្តដាក់កាយនៅក្នុងខ្សែភាពយន្តគឺលោកពិតជាការសម្ដែងជាមួយនឹងអតីតភរិយាគឺល្អហើយលោកក៏មានអារម្មណ៍ថាគឺធ្លាប់បានមានអតីតកាលជាមួយនឹងភរិយាផងដែរហើយខ្សែភាពយន្តដែលលោកសម្ដែងគឺលោកដើរតួជាទាហានដ៏ស្រស់ស្អាតមែនទែនបាទជាមួយនឹងឈុតទាហានហើយនេះគឺជាភរិយារបស់លោកបាទគឺអ្នកនាងសុងហេឃ្យូដែលសម្ដែងនៅក្នុងរឿងនោះផងដែរបាទបាទតទៅជាមួយនឹងលោកសុងជូគីដែលបានបកស្រាយទៅកាន់សារព័ត៌មានតទៅជាមួយនឹងលោកពិតជាសម្ដែងខ្សែភាពយន្តទាំងអស់តែលោកពេញចិត្តតែមួយរឿងជាមួយនឹងអតីតបាទភរិយាបាទសូមធ្វើការបញ្ចប់ផងដែរតារាប្រលោក Bright ត្រូវបានគេប្រទះឃើញកាន់ដៃនៅនេះយ៉ាងសាសនានៅប្រទេសជប៉ុនព័ត៌មានចចាមរានទំនាក់ទំនងស្នេហារវាងតារាប្រុសដ៏ល្បីឈ្មោះលោក Bright Wan Chai Wit និងតារាចម្រៀងស្រីបាននេះ Xiang Nai ជាកូនកាត់ចិនថៃបានបន្ទូការចាប់អរំកាលពីយប់ថ្ងៃទី21ខែមេសាកន្លងទៅអ្នកទី2ត្រូវបានគេលួចថតរូបជាច្រើនសន្លឹកដែរមានការកាន់ដៃគ្នាយ៉ាងជិតស្និទ្ធអំឡុងពេលដែលដើរលេងជាមួយគ្នានៅប្រទេសជប៉ុនបន្ទាប់ពីតារាប្រុសរូបនេះបានបង្ហោះរូបភាពរបស់ខ្លួននិងមិត្តភ័ក្តិបានធ្វើដំណើរកំសាន្តទៅប្រទេសនេះលោកនិងកញ្ញាធ្លាប់មានព័ត៌មានចចាមរាមបានតាក់ទងគ្នាម្ដងរួចមកហើយដែលនាងដើរជាតួអង្គនៅក្នុងខ្សែភាពយន្តរឿងបែបបូយលឹមដល់ល្បីឈ្មោះរបស់ថៃដែលមានដូចជា Together The Serial ដែលលោកព្រេតនេះគឺបានដើរតួជាមួយនឹងតារាប្រុសគឺលោក Vin បាទលោកអ្នកបានចាប់ប្រំបាននៅតួសម្ដែងម្នាក់ទី2ដែលត្រូវបានសារព័ត៌មាននៅក្នុងប្រទេសថៃក៏ដូចជាប្រទេសជប៉ុនធ្វើការចុះផ្សាយតាក់ទងជាមួយនឹងការសិក្សាជាមួយនឹងអ្នកទី2ផងដែរបាទនេះគឺជារូបភាពដែលត្រូវបានអានេះសារព័ត៌មានគឺជាកាមេរ៉ាមែនគឺបានថតបារូបពួកគាត់បានយកមកចុះជាសារព័ត៌មានផងដែរគូបញ្ជាក់ផ្នែកថាលោកព្រេសបានទទួលប្រជាប្រិយភាពយ៉ាងសុខស្ងាយនៅពេលដែលលោកបានសម្ដែងរឿងភាពយន្តរឿង Together The Serial និងរឿងភាគមួយទៀតគឺជាតួអង្គបែបបាទ Tis Me ព្រមទាំងមានអ្នកគ្រប់គ្រងមកពីជុំវិញលើពិភពលោកក្រៅពីដែរតារាសម្ដែងមកកញ្ញាណេណេកំពុងខ្លាចទីជាតារាដែលកំពុងរះនៅប្រទេសចិនដែលនាងបានចូលរួមប្រឡូកនៅក្នុងកម្មវិធី Produce Champion ឆ្នាំ2020និងជាសមាជិកម្នាក់របស់បាទ Girl បាទ303ផងដែរបាទចឹងព័ត៌មានគឺត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមបាទ Twitter ដែលលោកអ្នកបាទជាបណ្ដាញសង្គមដែលល្បីមួយហើយជាពិសេសគឺអ្នកទាំងពីរគឺមានការសិក្សាជាមួយគ្នាផងដែរបាទមានតរងចាំទស្សនានៅព័ត៌មានអាប់ដេតពីអ្នកទាំងពីរផងដែរ
Căn tài ca chung mình tuần xài bài cái từ chìa cừu môn ạc cùng. Lý đông dốn đã xa này nè thuốc xa nà bởi nhờ rộng cùng. Bởi mật bà chỉ trịp hai thác ra xa lai bảo đồng miên môn xa nà cư lục lý đông dốn. Đã nên cập bông tổ tù bàn ca chạp rộng nhạc lắng nâng ca bằng hai một con nữ khốn ông xài bởi chuyên rưỡng. Bài môn ạc cùng đã xa lai chỉ tù ông cừu môn ạc cùng. Đại miên xa nhuôn ạ xa chân bình cừu. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Cảm ơn các bạn đã theo dõi và hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh lalaschool Để không bỏ lỡ những video hấp dẫn Vì xe cư lực đủ dân ít bán thua nè, tôi sẽ là lùng chung bình đường rục riêng. Đó dòng hà là miền sạch đông thông thông chừng mụn, chung bình đường sọ với anh. Đã chọn làng lử, thèm tầng miền xã nhuôn ở xa chân tiền đủ. Nên là mình lùng chung bình đường sản ái, đó chất mình rùi được tì, lửa bình nú. Đã ra bảo nê miền ở tạ chả đất khóc đạch vì ở tạ chả đất tù ống. Đại khuôn xâm đại, vì cứ chứ chung đoàn vì xe đại tập tín, rồi bỏ lục chân nít phong đại. Bà lúc này bạn sẽ có hai bà chụp đường ra xâm đại bảo lục lì đủ giống. Đại lúc bạn xâm đại xài bí dân thì tù ổng ai tiết. Chụp đường ca cho sọ bà. Hay cả miền xã dân là sọ chân bà. Pinh khu luôn phòng đại. Xài bí dân thì cứ chụp xài bí dân bài bà đại lúc chế môn ạc cúng. Đại trời bàn tù xảy cho dịch tràn. Cập bông tài thức ca khôn trô bà lúc dàng khăn phòng đại. Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn ได้เตรียมหนึ่งจับบัญชังในขนมปีฉับฉับในพงได้หากสายยนต์นี่คือโลกเตือนอัตจักรโลกบาจุบินึงเพียบกรมจัดมาเกิดจุบเพียบรูฟรีเรียเตะบาจิบเซคือจิกรูมนักกุมวิเทศบาได้ทวยทุสนิชนคือจองตุสนะจุบินึงการสบายยาบอดราสบายโปรลุกลีดูยนต์ในคลังเหม็นเต้น